ชีวิตขมาดคลีดกรูซากระตั้งรงีอย่างนาก็มันโต้นแต่ยื้อหอพี่ขมาดดอลเจนปลกอพญาคลูนเอาส่งเกสังคมประแคพญาอ้อยใส่งาបានឆ្នាំកន្លងបងវិលវិញហើយបានជួបត្រានត្រាយជួបជុំគ្រួសារទួងបីក្រិនឈឺចាញ់កាំងសធាតក៏ប្តីត្រមបានអត់បញ្ហាសង្ឃឹមជួបស្រីងារួមសក់នងខ្មាតមកដល់ប្រទេសអត់ឃើញបងប្អូនទេនៅតែអ្នកម៉ែនំកូនកំព្រាបងប្អូនអើយមានបាត់ទៅណាប្រះចូលមេត្តាអោយវេទនាផ្លិចកាន់សត្វនងគ្នាចូលកូននងមណាយថ្ងៃនេះមានប្រាំងតែខ្មាតសូកាទៅឆ្ងាយមិនយូរម្ល៉ាមិនដាច់ចិត្តនាងប្រែប្រាំងរោបានមកលែងមានតម្លៃព្រោះតែនាងងាស្រីតាមគេបានប្រាំងមកដែរតែខ្មាតបាត់ប្រពន្ធកាន់សត្វនងគ្នាចូលកូននងមណាយថ្ងៃនេះមានប្រាំងតែខ្មាតសូកាទៅឆ្ងាយមិនយូរម្ល៉ាមិនដាច់ចិត្តនាងប្រែប្រាំងរោបានមកលែងមានតម្លៃព្រោះតែស្រីរត់តាមគេបានប្រាំងមកដែរតែខ្មាស